មួយថ្ងៃគេឲ្យណានបងប្អូនកម្មករពុក20000បាននៅស្រុកថៃ30000រៀលប៉ុន្តែវាមានលើពីនឹងទៀតលើពីនឹងយ៉ាងម៉េចគេគេមានប្រាក់ឧបត្ថម្ភផ្សេងផ្សេងនៅពេលដែលយើងធ្វើបានល្អនៅពេលដែលយើងធ្វើទៅគេទុកចិត្តគេអីគេកន្លងឲ្យយើងទៀតព្រោះនៅនេះគឺយើងធ្វើបានល្អប៉ុណ្ណាក៏ដោយប៉ុន្តែប្រាក់ឈ្នួលនៅតែដដែលជីវភាពយើងនៅតែដដែលអត់កើនទៅណាហើយក្មេងៗនៅស្រុកថៃវិញគឺគេរៀបចំបានត្រឹមត្រូវគឺក្មេងៗទាំងអស់ទៅចូលសាលាហើយមិនមែនរៀនទៅត្រឹមសាលាបឋមសិក្សារៀនទៅត្រឹមអនុវិទ្យាល័យឬក៏វិទ្យាល័យទេប៉ុន្តែក្មេងៗគេគ្រប់គ្រងបន្តទៀតទៅដល់ឲ្យរៀននៅសាកលវិទ្យាល័យដូចខ្ញុំខ្ញុំមកភ្នំពេញខ្ញុំមិនបានរៀនសាកលវិទ្យាល័យខ្ញុំរៀនចប់ខ្ញុំក៏ចង់ឲ្យបងប្អូនទាំងអស់ហ្នឹងនៅភូមិដងចេញនៅអូចានេះរៀនដូចខ្ញុំដែរហើយនៅស្រុកថៃគេរៀបចំឲ្យបងប្អូនរៀនរៀនតែមិនគិតថ្លៃទេគេឧបត្ថម្ភមើលបងប្អូនណារៀនបកែដូចបងប្អូនណាដែលគាត់រៀនបកែគាត់ខំសិក្សារៀនសូត្រគេផ្ដល់ជាអាហារូបករណ៍អាហារូបករណ៍ឲ្យយើងគាត់ទៅប្រឡងទៅយើងបានរៀនអត់ទៅលុយ3 4ឆ្នាំដូចខ្ញុំចឹងហើយបានបញ្ចប់ការសាបានការងារល្អធ្វើជួយពុកម៉ែមានបងប្អូនចាស់ចាស់ឡើងវិញជីវភាពដូចប្រសើរជាងមុនទៀតឧទាហរណ៍ថាយើងកម្មករប៉ុន្តែកូនយើងមានបានខ្ពស់ដល់ពេលកូនយើងចប់មានការងារល្អធ្វើមានប្រាក់ចំណូលខ្ពស់ជីវភាពយើងឡើងតាមហ្នឹងហើយបើចំពោះស្ត្រីក៏តាមខ្ញុំដឹងទៀតបើស្ត្រីបើស្ត្រីមានផ្ទៃពោះស្ត្រីមានកូនរត់គេឧបត្ថម្ភទៀតហើយគេឧបត្ថម្ភច្រើនណាក្នុងពេលយើងសម្រាលក្នុងពេលកំឡុងយើងមានផ្ទៃពោះរត់គេឧបត្ថម្ភយ៉ាងតិច1000ដុល្លារ1000ដុល្លារស្រុកថៃហើយស្រុកខ្មែរយើងមានពីណាអត់យើងកើតទៅណាកើតយើងអត់ខ្វល់រត់ខ្វល់ពេលខ្លះយើងអត់លុយពេលអត់មើលផងបើតែស្រុកថៃគេរៀបចំគឺទៅពុកម៉ែមីមីឬក៏បងបងស្រីជាស្ត្រីមានផ្ទៃពោះគឺគេឧបត្ថម្ភ1000ដុល្លារចាប់តាំងពីមានផ្ទៃពោះរហូតដល់សម្រាលហើយប្រាក់ឧបត្ថម្ភនេះយើងចំណាយទៅលើឡើងបាននឹងនៅស្រុកថៃហើយតើបងប្អូនពុកម៉ែមីមីបងប្អូនចាស់ចាស់និងបងបងស្ត្រីនិងបងប្អូនកុមារចង់បានដូចស្រុកគេចង់ទេបាទបើចង់មានតែមួយគត់គឺផ្លាស់ប្ដូរហើយផ្លាស់ប្ដូរតាមរយៈគេគឺសន្លឹកឆ្នោតដូច្នេះថ្ងៃ4មិថុនា2017សូមបងប្អូនពុកម៉ែមីមីបងប្អូនចាស់ចាស់ទាំងអស់ហ្នឹងឬក៏អ្នកគ្រប់អាយុទាំងអស់ហ្នឹងសូមអញ្ជើញទៅបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនៅលេខរៀងទី1លេខរៀងទីបាទខ្ញុំមានតែប៉ុណ្្នឹងអរគុណបាទអ៊ំគណៈបកសង្គ្រោះជាតិនៅអូចាក្នុងស្លឹកឆ្នោតលេខរៀងទីប៉ុន្មាន